សួស្តីអ្នកទាំងគ្នាខ្ញុំបាទសាកស្វាគមន៍មកកានវីដេអូសម្រាប់សាករឿង Plat Ochsus Episode ទី6ហើយអប isode មួយនេះដែរគឺចាប់ដើមឡើងមកក្រោយពេលដែល Sus នឹងគឺបានប្រណាំងរន្ទះរបស់គាត់បាញ់ពេញមេឃនឹងធ្វើឲ្យមនុស្សបៃសាច់រួមទាំងទេវតានឹងគឺនាំគ្នាភ័យភញាប់អើលខ្លាំងមែនតើម្ដងមកនៅលើឆ្នេរក្បែរសមុទ្រគេនោះ Heron Alexia Evius រួមទាំង Coffee ក៏បានជួបជុំគ្នាផងដែរបន្តមកទៀត Sus ក្នុងរូបរឿងជាលោកតាវៃចំណាស់នឹងក៏បានដើរមកជួបជាមួយនឹងពួកគេនឹងនិយាយប្រាប់ថាលើនឹងគឺពួក ទេបានលោកដៃហើយក្នុងពេលនោះចំពោះសេរ៉ាហ្វីមក៏បានទៅជួបគ្នាជាមួយនឹងអតិเทพហេរ៉ាផងដែរហើយពេលឃើញហេរ៉ាព្រ្លាមគាត់ក៏ខឹងផ្លែតែម្ដងនឹងចង់យកលំពេចរបស់គាត់គប់សម្ដៅទៅលើនាងប៉ុន្តែហេរ៉ាក៏បានចាប់លំពេចនឹងជាប់នឹងបានដាក់សេរ៉ាហ្វីមឲ្យបើវិញនឹងទៅស្ដីឲ្យគាត់ផងដែរថាហើយនឹងក៏ប្រហើលខ្លាំងម្ល៉េះហ៊ានលើកដៃចង់វាយប្រហារនាងតែជាអតិเทพផង Seraphim ក៏បានតបវិញថាមកពីចៃឯងនឹងបញ្ជូនខ្ញុំឲ្យទៅសំឡាប់ Heron ប៉ុន្តែ Heron នឹងបែរជាត្រូវអតិទេមួយទៀតការពៀទៅវិញរីឯ Hera ក៏បានបន្តប្រតិកម្មទៅ Seraphim ថាឡើយនឹងគឺស៊ូសចាប់រាំលูกដៃហើយហើយបើមិនជា Seraphim ជួយនាងសំឡាប់ស៊ូសបានលូននាងគឺនឹងប្រឡអវ័យដែលគាត់ចង់បាននោះឯងជាពិសេសនោះគឺទីតាំងនៃពូរបស់គាត់ឈ្មោះ Acrisius មួយនោះហើយចំពោះ Seraphim វិញនៅពេលដែលបានលឺឈ្មោះស្ដាច់ Acrisius នោះហើយក៏បានក្ដៅជិតខ្លាំងមែនទែនតែម្ដងប៉ុន្តែ Hera ក៏បាននិយាយថានាងគឺនឹងប្រាប់គាត់ថាស្ كريستس នៅទីណានៅពេលដែល Serafim ជួយនាងទៅយកប្រអប់ Cultron of Darkness <coughs> ដែលជាប្រអប់វិធមូលដាក់ប្រលឹងពួក Chiyen មកឲ្យនាងមកព្រោះថានាងផ្ទាល់នឹងឥឡូវនេះគឺមានពួកអតិទេពតាមដានច្រើនមែនតើចឹងទៅធ្វើរឿងនេះអត់កាត់ឡើយមានតែ Serafim តែប៉ុណ្ណោះដែលមានស្រៃភាពអាចទៅធ្វើវាកើត កាតាឡូនីកាស្រូស្្វែងគឺបានដាល់ទៅនិយាយជាមួយនឹង Heron Alexia Eves រួមទាំង Coffee ហើយគាត់ក៏បាននិយាយថាដើម្បីកម្ចាត់ពូបីសាចបានពួកគេនឹងគឺត្រូវធ្វើដំណើរទៅកាន់កោមេលីដូនីដើម្បីទៅស្វែងរកសាកសពចៃអិននិងក្រុមទីសាកសពចៃអិនទាំងនោះដែលជាប្រភពពូបីសាចចាល់ទៅនោះពូបីសាចទាំងនោះគឺនឹងស្លាប់អស់ជាមិនខានប៉ុន្តែ Alexia ក៏បាននិយាយថាឥឡូវនេះគឺនាងអត់មានផែនទីនោះទេមិនដឹងទៅរយយ៉ាងណាទៅរីអេស៊ុសក៏បានតបវិញថាផែនទីនោះគឺនឹងប្រឡប់មកក្នុងដៃរបស់នាងវេងជាមិនខានបន្តមក Evie កាហ្វេរួមទៀងអ្នកទោះទៀងប្រមាណដោយពួកបិសាចចាប់នឹងការពិតគឺសិតតែជាពុទ្ធិហេតុក៏បានរួមដំណើរជាមួយនឹងអេលិកសៀដើម្បីស្វែងរកសាកសពចៃអានផងដែររីឯចំពោះហេរ៉ុនវិញស៊ូសក៏បានដ ᅡ ទៅប្រាប់គាត់ថាកូនឯងនេះគឺជាប់សាច់ឈាមអាទិទេពដូច្នេះមានន័យថាហេរ៉ុននឹងគឺជាដេមីហ្គតហើយពលគឺគាត់មានសមត្ថភាពពិសេសលើសពីមនុស្សធម្មតានោះឯងអញ្ចឹងហើយហេរ៉ុនគឺត្រូវតែទៅវឹកហាត់ដើម្បីបញ្ចេញសមត្ថភាពពិសេសនោះចេញមកបន្ទោមកស៊ូសក៏បានកោះហៅបាក់សិយៈធម៌មួយសម្រាប់ សម្ដៅទៅលើមេឃផងដែររួមជាមួយសត្វក្រៃមកជាក្បាលឃើញពួកគេហោះទៅដល់កំពូលភ្នំ Olympus ដែលជាកន្លែងពួកអាទេเทพរស់នៅនោះឯងហើយពេលឃើញស៊ូស្ណាំ Heron មកបែបនេះពួកអាទេเทพនឹងក៏នោមគ្នាភញបាល់ខ្លាំងមែនទែនរីឯទឹកមុខវិញគឺពោពេញដោយភាពមិនបိတ်ចិត្តតែម្ដងគឺថាស៊ូស្ណាំគឺលឺពេកហើយ បន tłum... ្ទタイទូជាយ៉ាងណាកនសល់អាទិទេពប៉ុន្មានអ្នកដែលមកស្វាគមន៍ហេរ៉ុនផងដែរដូចជាអប៉ូឡូហឺមេសឬក៏អាធីមីសឯជាដើមហើយនៅសាតែពួកគេជាអាទិទេពដែលពេលតែឈោក្បែរហេរ៉ុនវិញគឺធំតូចខុសគ្នាឆ្ងាយមែនតេន ក្នុងពេលនោះហេរ៉ាក៏បានដើរមកទាំងកំហឹងនិងស្រែកស្ដីអោសសកណ្ដាលមកអតិធិបផ្សេងទៀតតែម្ដងថាប៉ែឯងនេះគឺនាំកូនអ៊លខាន់ស្លាមកទីនេះមួយទៀតហើយហើយនេះនឹងគឺទ្រាំមិនបាននោះទេរែស៊ូសក៏បានខំធ្វើខ្លួនឲ្យស្ងប់និងខំនិយាយជាមួយនឹងប្រពន្ធដើមផងដែរថាគាត់នាំហេរ៉ុនមកទីនេះនឹងគឺដើម្បីបញ្ចប់រឿងនោះឯងហើយគាត់នឹងគឺសន្យាថាចាប់ពីពេលនេះតទៅគឺឆ្ល lãi ស្មោះស្ម័គ្រតែជាមួយអូនឯងម្នាក់កូនបងលេហ៊ានលួចមានថ្មីទៀតហើយហើយកុំហោះគ្រប់យ៉ាងនោះគឺ ប៉ុន្តែហេរ៉ាគឺអត់ជឿលើការសំដែងនិងសំដីប្រុសក្បត់ម្នាក់នេះឡើយរួចក៏បាននិយាយថានាងគឺអាចស្ងប់ចិត្តនិងមានសន្តិភាពជាមួយនឹងស្រស់ស្បានលូត្រាតាទេរ៉ានឹងគឺត្រូវតែស្លាប់បាត់បង់ជីវិតនោះឯងរីស៊ុសក៏បានតបវិញថាលក្ខខណ្ឌមួយនេះគឺគាត់ទទួលយកបានឡើយហើយបើមិនចឹងឯងនឹងចង់មានសង្គ្រាមក៏មានចោះក៏អត់ខ្លាចនោះទេ ចំណែកអធីទេផ្សេងទៀតក៏កៀងស្ញាញ់មើលមុខគ្នាចុះឡើងទៅវិញទៅមកតែម្ដងមិនដឹងត្រូវធ្វើយ៉ាងម៉េចឡើយនៅពេលដែលប្តីប្រពន្ធមហាអំណាចទាំងពីរអ្នកឈ្លោះគ្នាបែបនេះរួចយើងក៏បានឃើញពួកគេនេះគឺចាប់រ່າງបែកចែកប្រពោះផងដែរដោយអ្នកខ្លះគឺនៅខាងស៊ូសរីឯអ្នកខ្លះទៀតគឺសម្រេចចិត្តដើរតាមហេរ៉ាហែស៊ូសក៏បង្ហាញការអន់ចិត្តមែនតேនៅពេលដែលផូសៃដុនដែលជាស្ដេចសមុទ្រនិងជាបងប្រុសរបស់គាត់នេះក៏នៅខាងហេរ៉ាដូចគ្នាស៊ូសក៏បានប្រតិកម្មគាត់ថាមានតែមនុស្សល្ងង់ប៉ុណ្ណ ថាមានតែអ្នកហ៊ានឆ្លោះជាមួយនឹងហេរ៉ាទេដែលល្ងង់ខ្លាំងជាងរុយយើងក៏បានឃើញស៊ូលស្ប្រាប់ហឺមេសឲ្យលួចតាមដល់ឋានហេរ៉ាផងដែរក្រៃលោហេរ៉ានឹងគឺមានកម្រងអាក្រក់ឯងសម្ងាត់ បន្តបន្ទាប់ទៀតជាកបាខេស៊ូស្នំហេរ៉ុនទៅទីលានប្រយុទ្ធផងដែរដើម្បីវឹកហាត់ហើយគាត់នឹងគឺត្រូវដាក់ឲ្យវាយជាមួយនឹងមនុស្សយន្តដែលផលិតដោយអាទិទេពឈ្មោះថាហេផេស្តឹសផងដែរដែលជាអាទិទេពជំនាញក្នុងការផលិតអាវុធនិងឧបករណ៍លោលៗនោះឯងហើយនៅពេលដែលវាយគ្នានឹងមិនទាន់បានពីរបីស្នៀតផងហេរ៉ុនក៏ត្រូវបានមនុស្សយន្តនឹងដាក់ឲ្យទ្រោមខ្លួនរហូតរួចទោះជាគាត់ខំប្រឹងក្រោបមកតទល់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតក៏នៅតែទ្រោមដោយសារតែមនុស្សយន្តនឹងដដែល ខៃស៊ូសក៏បានដើរមើលនិយាយជាមួយនឹង Heron ថាការប្រើកម្លាំងបាយនិងកំហឹងខាងពេកនឹងគឺមិនអាចយកឈ្នះកើតឡើយដោយ Heron នឹងគឺត្រូវតែរៀនសមាធិចិត្តឲ្យស្ងប់និងប្រើកម្លាំងចេញពីខាងក្នុងវិញប៉ុន្តែទោះជាយ៉ាងណាចូលដល់តង់ទី2 Heron គឺនៅតែមិនអាចប្រកួតឈ្នះអាមលូយុនមួយនេះនឹងត្រូវបានវាដាក់ឲ្យត្រោមខ្លួនម្ដងហើយម្ដងទៀតដដែល ខៃសូសគបាស្ដ័យឲ្យថាហេតអីក៏ស្ដាប់គាត់ជាឪពុកសោះចឹងប្រាប់ថាកម្ពស់ប្រាកំផឹងនឹងតាំងចិត្តឲ្យស្ងប់ដើម្បីប្រកួតយកឈ្នះកើតរីឯហេរ៉ុនក៏បានតបវិញថាគាត់នឹងគឺមិនអាចបញ្ឈប់កំផឹងខ្លួនឯងកើតឡើយហើយក៏បានសួរសំណួរចាក់ដោតទៅកាន់សូសផងដែរដែលគាត់ទុកក្នុងចិត្តយូរហើយថាហេតអីក៏សូសបានដាល់អេសេរ៉ាហ្វីមសម្ lambda របស់គាត់បែបនេះរុស្សូស metrics ក៏មិនទាន់សម្រាប់សេរ៉ាហ្វីមដើម្បីសងសឹកទៅ ហើយនៅពេលដែលឮបែបនេះស៊ូក៏រៀងភ្លៀងស្មារតីមួយផ្លែផងដែរហើយគាត់ក៏បានប្រាវកាពិតទៅកាន Heron ថា Seraphim នឹងគឺត្រូវជាបងប្អូនម្ដាយតែមួយពុកទីទីជាមួយនឹង Heron នោះឯងរួចទោះជាស៊ូស្្នឹងជាអតិថិទេមានធម៌ពលមហាសាលខ្លាំងពិតមែនតែគាត់គឺមិនមែនចេះតែអាចធ្វើអ្វីតាមចិត្តបានកាត់ឡើយហើយណែមួយ Electra ក៏មិនដាច់ចិត្តចង់ឲ្យស៊ូស្ទើសំឡាប់កូនប្រុសរបស់នាងនោះទេ តាម ukan Alexia Avias Coffee រួមទាំងពូតាហានដែលកំពុងតែធ្វើដំណើរទៅស្វែងរកសាសពជៃអិនវិញពូគេក៏បានធ្វើដំណើរទៅជួបជាមួយនឹង Chiron ដែលចាំនៅតាមផ្លូវហើយនៅពេលដែល Alexia កាន់ដាល់គម្រាមមកតទល់ជាមួយនឹងគាត់នេះ Chiron ក៏បានប្រាប់ថាខ្លួនមកនៅនឹងគឺមានបំណងល្អទេរួយគាត់ក៏បានបងហាញផែនទីបេសាយកមកឲ្យ Alexia ផងដែរពលព្រោះថាការពីលោកមុននឹងគាត់គឺលួចយកជើងរបស់គាត់ជាប់នៅលើផែនទីដើម្បីដិតស្នាមវានៅឯងហើយឥឡូវក៏ដូចជាស៊ូសនីយពេតម៉ែនផែនទីនេះគឺតឡប់មកក្នុងដៃរ៉ូ Alexia វិញហើយរួយពួកគេក៏និយាយគ្នាផងដែរថាទោះជាឥឡូវមានផែនទីនៅក្នុងដៃក៏ដោយក៏មិនងាយអាចទៅស្វែងរកសាកសពចៃអានកើតឡើយដោយសារតែវត្ថុមានពួកបេសាជឿច្រើនចាំការពារតំបន់នោះនោះឯងឬបែបនេះខេរ៉ុនក៏បាននិយាយថាគាត់នឹងគឺដឹងពីផ្លូវសម្ញတ်មួយដែលជួយឲ្យពួកគេនឹងអាចកិច្ចជិញ្ចពីពួកបេសាចបានប៉ុន្តែផ្លូវសម្ញတ်នឹងគឺគ្រោះថ្នាក់ខ្លាំងយូតែមែនតើចំណែកកាហ្វេនិងអ៊ីវីសក៏បានឮពីផ្លូវសម្ញတ်មួយនឹងដែរហៅថា We Have a Right to Feel of Death ហើយអ្វីដែលគាត់ តែស្លាប់បានបងជីវិតទាំងអស់នោះឯងចំណែកឯខារ៉ុនក៏បានតបបើសិនជាដឹងពីវិធីសាស្ត្រដាលហ្នឹងគឺប្រហែលជាពួកគេមិនអីនោះទេ Tlamekan Heron ដ <laughs> ែលកំពុងតែវឹកហាត់ប្រយុទ្ធគ្នាជាមួយនឹងមនុស្សយន្តនោះវិញក្រៅពីនិយាយគ្នាជាមួយនឹង Zeus រឿងម្ដាយគាត់រឿង Seraphim រឿងអីនឹងគាត់ក៏ចាប់ dran រឿងស្ងប់ចិត្តបន្តិចផងដែរនឹងធ្វើការផ្ដោតលើការវឹកហាត់របស់ខ្លួនរួចនៅពេលដែលមនុស្សយន្តនឹងរត់សម្ដៅមកវាយប្រហារគាត់ Heron ក៏បានចាប់អរំឋាននៅពេលដែលវាផ្លាស់ទីនឹងគឺបានបើកនៅប្រឡោះកុំលៀតូចតូចដែលគាត់អាចវាយប្រហារបានហើយ Heron ក៏បានផ្លាស់ទីយ៉ាងលឿនគេចពីកណ្ដាប់ដៃរបស់មនុស្សយន្តនិងកណ្ដាប់ដៃរបស់គាត់លោទៅចាក់ចំកុំលៀតូចតូចនឹង Hai គាត់ក៏អាចផ្ដួលវាយកឈ្នះបានសម្រេចផងដែររេស៊ូស្្វែងនៅពេលដែលឃើញបែបនេះក៏មានមោទនភាពឬកូនប្រុសមែនតែនហើយក្នុងពេលនោះ Hermes ក៏បានរត់មករាកាប្រាប់អពុកខែ Hera នឹងគ្នាអធិទេពផ្សេងទៀតរបស់គាត់នឹងគឺកំពុងតែស្នាក់នៅ bmod អសននៅក្នុងទីក្រុងឋានរុនៃអធិទេព Hades ដែលត្រូវជាប្អូនប្រុសរបស់ Zeus ដែរហើយ Hades គឺមិនតន់ចោះចូលនៅខាង Hera ឬក៏នៅខាង Zeus នោះទេតែបើស្ិនជិះមាននារាគេមកសុំនៅគឺគាត់ឲ្យនៅកន្លែងគាត់នោះឯងក្នុងពេលនោះចំពោះ Herol គឺមានពីងពីងមួយមកវាលខ្លួនរបស់គាត់ គាត់នោះគឺប៊ីនឹងវាយវាទៅហើយប៉ុន្តែស៊ូសក៏បានបញ្ឈប់តួនរួចស៊ូសក៏បានប្រាប់ទៅកាត់ហេរ៉ុនថាបងប្អូនស្រីនៃវាវឌ្ឍសង្ខាគឺចង់ជួបគ្នាជាមួយនឹងហេរ៉ុននោះឯង បន្តមកស៊ូស្កបាននោមហេរ៉ុនទៅកលែងដែលពួកគេនៅផងដែរនឹងនិយាយប្រាប់ថាគាត់នឹងគឺទៅជាមួយមិនកាត់ឡើយនឹងមានតែហេរ៉ុនប៉ុណ្ណោះដែលពួកគេក៏ហៅរ oi ពេលចូលទៅដល់ហេរ៉ុនក៏បានឃើញពីពីពិសេសនឹងជាច្រានផងដែរដែលពូវិរនេះគឺបញ្ជាសរសៃសូននៅក្នុងវិវត៌សំខាន់នោះឯងហើយបងប្អូនស្រីដែលគេហៅថា Fade ឬក៏ជោគជីតាជោគវិស្ណារីហ្នឹងក៏បានបញ្ឆ័យសរសៃសូនរបស់ហេរ៉ុនទៅកាន់គាត់ផងដែរហើយនៅពេលដែលហេរ៉ុននៅដៃតបាស់វិរនេះក៏បានឃើញខ្សែជីវិតរបស់គាត់ទាំងអស់តែម្ដងគឺតាំងពីក្មេងរហូត ចំតុងនឹងរហូតដល់ពេលម្ដាយស្លាប់ឯជាដើមរួយហ្វេតក៏បានប្រាប់តែកាន់ហេរ៉ុនផងដែរថាសសៃសោរបស់ហេរ៉ុននឹងឥឡូវគឺដើរមកដល់ផ្លូវប umbai ហើយហើយមិនតែប៉ុណ្ណោះវាគឺផ្សារភ្ជាប់ជាមួយនឹងសសៃសោតឬក៏ជោគវាសនានៃពិភពលោកនិងពួកអតិទេពនិងមនុស្សផ្សេងទៀតជាច្រើនដូច្នេះពេលដល់ផ្លូវប umbai នេះបើសិនជាហេរ៉ុនជ្រើសរើសត្រូវគាត់គឺនឹងក្លាយទៅជាហេរ៉ុនជួយសង្គ្រោះពិភពលោកតែបើសិនជាជ្រើសរើសខុសអ្វីគ្រប់យ៉ាងគឺនឹងរលីនៅឯង ហើយនៅពេលដែលកាន់សរសៃសោនៃវាវត្តសង្ខារនឹងម្ដងទៀត Heron ក៏បានស្មៃឃើញមិត្តភ័ក្ដិរបស់គាត់ដែលមាន Alexia, Evia ឬក៏ Coffee A កំពុងតែមានគ្រោះថ្នាក់ដល់ជីវិតផងដែរបន្តមកទៀតជាងក៏បានឃើញ Heron ចាក់ជិះពីទីនោះចောင်းទៅជួយសង្គ្រោះពួកគេរីស៊ុសក៏បានខွាន់ថាកុំតวนទៅអីប្រោទថាការវឹកហាត់របស់ Heron នោះគឺមិនតวนពេញលេងឡើយប៉ុន្តែ Heron ក៏បានតបថាបើប៉ាសិនជាគាត់មិនទៅទេពួកគេគឺនឹងស្លាប់ជាមិនខាន នៅថ្ងៃនេះទាំងគ្នាអេផីសូតទី6គឺចប់ត្រឹមដល់នេះឯងកុំភ្លេចចុច like និង subscribe ជួបជុំគ្នានៅអេផីសូតក្រោយទៀត